ក្នុងចំណោមបុគ្គលសាយសបីអ្នកផ្សេងទៀតទូទាំងពិភពលោកដែលមានជាមាសថ្មីថ្មីនេះមានការផ្ទុះការចាប់អារម្មណ៍ជាខ្លាំងលើបណ្ដាញសង្គមដោយមានស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់បានសម្រេចចិត្តទៅបរិច្ចាគឈាមរបស់នាងក្នុងគោលបំណងជួយដល់មនុស្សដែលកំពុងតែត្រូវការឈាមដើម្បីសង្គ្រោះជីវិតក្រោយការវិនិច្ឆ័យវិជ្ជបណ្ឌិតបានរកឃើញថានាងមានប្រភេទឈាម អ0នៅឬក៏ត្រូវបានគេហៅថាជាឈាមមាសGolden Bloodដែលការរកឃើញនេះបានធ្វើឲ្យនាងក្លាយជាបុគ្គលទីសាយសបីនៅលើពិភពលោកដែលមានឈាមប្រភេទនេះបន្ទាប់ពីការបរិច្ចាគរួចឈាមរបស់នាងនឹងត្រូវបញ្ជូនទៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមនៅទីក្រុងកូឡូឡាំពួរដើម្បីបង្កក់ជាមុនបន្ទាប់មកឈាមនឹងត្រូវបានរក្សាទុកនៅក្នុងប្រអប់អាស៊ូតដែលមានសីតុណ្ហភាពទាបរហូតដល់80អង្សាសេសម្រាប់រយៈពេល10ឆ្នាំ គួរឲ្យដឹងផងដែរថាប្រភេទឈាមOH0ឬឈាមមាសគឺมันមានផ្ទុកសារធាតុOH ឬក៏Rhesus Protein នៅលើកោសិកាឈាមក្រហមOBC នោះទេហេតុនេះហើយទើបវាក្លាយទៅជាឈាមប្រភេទដ៏កម្រនិងមានតម្លៃបំផុតប្រភេទឈាមនេះត្រូវបានកំណត់អត្តសញ្ញាណចំពោះមនុស្ស42នាក់នៅជុំវិញពិភពលោកក្នុងរយៈពេល50ឆ្នាំចុងក្រោយនេះឈាមនេះ ត្រូវបានគេស្វែងរកទាំងការស្រាវជ្រាវបែបវិទ្យាសាស្ត្រនិងការបញ្ចូលឈាមប៉ុន្តែវាពិតជាមានគ្រោះថ្នាក់ណាស់ដូច្នេះសឹងតែមិនគួរឲ្យជឿនោះទេថាឈាមប្រភេទនេះវាមាននៅក្នុងខ្លួនរបស់មនុស្ស